ជាតិមិត្តភូមិជាអត្តពលឯងគឺគិតតែចង់បាក់ពួកចង់ក្រុមគ្រួសារអ្នករកស៊ីទាំងខាងលិចទាំងខាងកើតពិសេសខាងកើតគឺយួនវាទីយកទឹកដីខ្មែរបានកាប់ហើយអ្នកដឹកនាំប្រទេសអត់និយាយពលទុយទេទេចង់ខកចិត្តបរទេសឈានពានដើម្បីបរទេសឈានពានជួយការពារអំណាចខ្លួនណាគឺបណ្ដោយឲ្យបរទេសឈានពានលើកសម្បត្តិទៅវិញហើយអ្នកស្នេហាជាតិទាំងអស់មិនត្រូវសឹកមិនត្រូវសឹកចិត្តឲ្យមានស្ថានភាពបែបនេះយើងខំតស៊ូមកជីវិតមិត្តភក្តិបងប្អូ
ឆ្លាញ់ប្រជាធិបតេយ្យប្រជាគឺប្រជារាស្ត្រធិបតេយ្យគឺអធិបតេយ្យជាទេគឺជាម្ចាស់និយាយថាប្រជារាស្ត្រជាធិបតេយ្យជាអធិបតេយ្យជាម្ចាស់ទឹកដីប្រជារាស្ត្រជាម្ចាស់ទឹកដីតែមួយគត់នៅថាថាប្រជាធិបតេយ្យយ៉ាងសុំឲ្យប្រជាធិបតេយ្យទឹកប្រកាសរបស់ប្រជាធិបតេយ្យខ្លាំងខ្លានឹងថាថាប្រជាធិបតេយ្យពិតប្រាកដទៅឲ្យប្រជារាស្ត្រជាម្ចាស់ទឹកម្ចាស់ដីតែមួយគត់អរិយម្ចាស់ទឹកម្ចាស់ដីកន្លែងណាដីគឺយើងប្រប៉ុននឹងទីជួយម្នាក់ម្នាក់គេមកលួចផ្លាស់ទៅជាជាតបតៃកន្លែងណាដូច្នេះយើងត្រូវតែរួមគ្នានាំមកនៅប្រជាតបតៃពិតប្រាកដប្រជារាស្ត្រជាម្ចាស់ទឹកម្ចាស់ដីតែមួយគត់ប្រកសម្បត្តិប្រជារាស្ត្រទៅបុគ្គលសោកជារីប្រកសម្បត្តិប្រទេសជាតិទៅបុគ្គលសោកប្រទេសជាតិយ៉ាងខ្លះដាក់ព្រៃឈើព្រៃជុំជាប្រកសម្បត្តិរួមទុកប្រើប្រាស់ផលប្រយោជន៍សាធារណៈផលប្រយោជន៍ទាំងអស់នេះមិនមែនឲ្យឯកជនលក់តាមតែចូលចិត្តគេប្រវាច់ដើម្បីទៅផលប្រយោជន៍បុគ្គលផលប្រយោជន៍ទៅផលបាក់ពុទ្ធបាត់នឹងគឺឧត្តមគតិរបស់យើងទីនោះក៏ភ្លេចជាតិជាតិនៃកំពូលហើយចិត្តទៅខ្វះសង្គមអញ្ចឹងយើងមានតែរៀបចំប្រទេសឡើងវិញដើម្បីរៀបចំប្រទេសឡើងវិញតោះតែយើងយកអំណាចពីពួកអំណាចក្នុងក្រដាស់ដៃគេយើងមិនអាចយកអំណាចពីជួយមកងាយងាយយើងត្រូវតែមានចិត្តសាសន៍ចិត្តសាសន៍ដើម្បីទៅដណ្ដើមអំណាចយកមកប្រគល់សជារីកហើយថាទៅយកអំណាចទៅជាទីយ៉ាងទីនេះតែទីនេះកន្លែងមីក្រូវាមានយកអំណាចដោយសើបតិវត្តបតិវត្តបាំងបង្ហូរឈាមយើងស្គាល់ហើយយើងស្អាតស្អំហើយយើងមិនត្រូវធ្វើបាត់នឹងទីទៀត